បាទសួស្តីពុកម៉ែបងប្អូនណាឥឡូវខ្ញុំបង្ហាញដុំភ្លើងអាំងវ៉ុទ័រប្រភេទដុំភ្លើងដូណាត់ដែលមានកម្លាំងវ៉ាត់របស់វាគឺ10 kW 10 kW ស្មើនឹង10000 W បាទប្រវែងរបស់វាគឺ24 cm ឬ24សង់ទីម៉ែត្រកន្លះបាទមាធំមែនទែនបាទ24ឬក៏29កន្លះបាទកំភុំវាធំហើយកម្ពស់របស់វាគឺ12សង់ទីម៉ែត្រ 2 cm បាទហើយទម្ងន់របស់វាគឺ70 30 kg ធនមែនទែនបាទហើយយើងដាក់បាត់ដៃពីលើទៅឃើញដុំភ្លើងនោះគឺវាធំមែនទែនបើយើងលើកមួយស្រួលអាចក្រិចចកនេះខ្សែ ដាក់ភ្ជាប់ទៅអាប៊ូទ័រខាងនេះ3ខាងនេះ3ទៀតបាទ3ទៀតហើយខាងនេះគឺចេញ 220V ចេញ12ហ្នឹងបាទចេញ12នេះចេញ12ហ្នឹងហើយក្នុងមួយហ្នឹងគឺវាមាន ខ្សែបើខ្សែភ្លើងពីរទិស័យទៀតបាទធំបាទខ្សែភ្លើងខ្សែភ្លើងធំខាងនេះដូចគ្នាដែរពីរទិស័យដែរបាទរួចចុងខាងនេះគឺយើងភ្ជាប់ទៅនឹង inductor inductor នេះគេហៅជោគ បាទនេះយកមានឈប់ឈប់នេះគឺប្រសស្នូលវា3គ្រាប់ហើយទម្ងន់របស់វានេះប្រហែលជា1គីឡូវិញដែរបាទប្រវែងរបស់វានេះចូល8សង់ទីម៉ែត្របាទ 8 8កន្លះនេះថា8ចុះ8សង់ទីម៉ែត្របាទ8សង់ទីម៉ែត្ររួចមកកាត់បော်វានេះគឺ5 5កន្លះទៅ6បាទ កើតមកវាគមមែនទែនបាទចូលប្រហែល6សង់ទីម៉ែត្រដែរបាទគមមែនទែនបាទនេះចំកាងហ្នឹងគឺយើងយកមកភ្ជាប់ជាមួយនេះភ្ជាប់វាអ៊ីចឹង ព្រោះឯងមានវិសចាំមានវិសសម្រាប់រិទ្ធវិស្វករមកហើយតាំងតៃយ៉ាងរិទ្ធវាណាឯងក៏រត់ទៅតើនេះខ្ញុំគ្រាន់តែធ្វើឲ្យមើល រុចចុងវាខាងមាន3នេះភ្ជាប់ទៅនឹងអាំងវើទ័រដែរអញ្ចឹងវាទាំងអស់6ដែលភ្ជាប់ទៅអាំងវើទ័រហ្នឹងគឺវាមាន6នេះឯងនេះ6ហ្នឹង បោះអដុំភ្លើង3ហើយនៅបោះឈោកនឹង3បាទនេះចេញទៅ220ចេញទៅ៥ប្រះបាទអរគុណមែនទែនបាទ730កន្លោបាទលើកស្ួលអាចត្រឹមចកបាទអរគុណបងប្អូនបាទសម្រាប់ការទស្សនា